ផ្លាកលេខភ្នំពេញឥឡូវដល់អសអីហើយអតិថិជនរបស់យើងគាត់បានសួរបន្ទាប់ពីគាត់បានកម្មង់ឡាន Nissan R34 ហ្នឹងហើយអេដមីនឆ្លើយថាអូបាទប្រូបើតាមខ្ញុំដឹងគឺដល់អសCC ហើយអូអញ្ចឹងខ្ញុំដាក់ផ្លាកលេខ PCC 6161 ដាក់អញ្ចឹងបានទេអតិថិជនរបស់យើងគាត់សួរបញ្ជាក់អូបាទបានប្រូខ្ញុំចាត់ការជូនមកអេមផ្លាកលេខ PCC 6161 នេះពេលដែលដាក់ជាមួយនឹងឡាន R34 ហើយ ស៊ីគ្នាស្អាតខ្លាំងហ្មងមើលទៅសូព្រីមៀមហ្មងអញ្ចឹងមានន័យថាអតិថិជនរបស់យើងគាត់ប្រកែករើសផ្លាកលេខឲ្យស៊ីជាមួយនឹងឡានម៉ូដែលរបស់គាត់ហ្មងឡានម៉ូដែលខ្លះទាំងអស់គ្នានេះគឺជាឡាន Nissan Skyline GTR R34 ដែលមានទំហំ165 cm ឡានម៉ូដែលមួយនេះពណ៌ប្លែកលម្អិតខ្លាំងហើយគុណភាពថ្នាំព្រីមៀម នៅពេលដែលអ្នកទាំងអស់គ្នាកម្មង់យើងនឹងមាន free ផ្លាកលេខជូនហើយផ្លាកលេខហ្នឹងអ្នកទាំងអស់គ្នាអាចរើសតាមការស្រឡាញ់របស់អ្នកទាំងអស់គ្នាអាចជាផ្លាកលេខភ្នំពេញហើយដាក់លេខដែលអ្នកទាំងអស់គ្នាស្រឡាញ់ឬផ្លាកលេខកម្ពុជាដែលយើងអាចដាក់បាន 8 អក្សរដែលធ្វើឲ្យអ្នកទាំងអស់គ្នាអាចដាក់ឈ្មោះឬក៏លេខដែលយើងស្រឡាញ់បានហើយអ្នកទាំងអស់គ្នាក៏អាចដាក់ផ្លាកលេខខេត្តដែលអ្នកទាំងអស់គ្នារស់នៅបានដែរបើសិនជាអ្នកទាំងអស់គ្នាដាក់ផ្លាកលេខភ្នំពេញឬខេត្តយើងលើកទឹកចិត្តឲ្យដាក់ដូចជាមួយនឹងផ្លាកលេខឡានមែនទែនចឹងអរគុណណា